្រៀមសកាអស់មើលនឹងក្រៀមអស់លីងម៉ាឡើងលើគោកអើក្រៀមអស់លីងមាននៅនេះនេះចូលមកនេះអើយវ៉ាវមានអើនេះអាលកលេខចង់ក្រើកវាត្រូវថ្ងៃពេកអើយចូលមកនេះអើយអើក្រៀមចូលអស់អើយនេះវ៉ោយ៉ាស់វាត្រូវទឹកល្អចុយមកមើលវ៉ោចូលមកអើយយ៉ាស់ว้าวว้าวมึงน่ะว้าวโอ้